មនុស្សម្នាក់ស្លាប់រាប់ពាន់អ្នកត្រូវជំលៀសនិងប៉ះពាល់ដល់រាប់ម៉ឺនគ្រួសារដោយសារទឹកជំនន់វាយប្រហារភូមិខាងត្បូងប្រទេសថៃប្រិមត្តទូរទស្សន៍នីជនអញ្ញាធរថៃបានឲ្យដឹងនៅថ្ងៃប្រហោះទី28ខែវិច្ឆិកាថាទឹកជំនន់ដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងរយៈពេល3ថ្ងៃបានសម្លាប់មនុស្សម្នាក់និងរាប់ពាន់អ្នកត្រូវជំលៀសនៅភូមិខាងត្បូងប្រទេសថៃដោយមានការព្យាករណ៍ថានឹងមានភ្លៀងធ្លាក់ច្រើនថ្ងៃទៀតលោកវ៉ាសានឆៃថាវីវងប្រធាននាយកដ្ឋានបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយក្នុងតំបន់បានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ថាទឹកជំនន់បានសម្លាប់សិស្សម្នាក់នៅក្នុងខេត្តណារ៉ាធីវ៉ាត់និងបានជំលៀសមនុស្សជាង 2,700 នាក់ទៅកាន់ទីទួលមានសុវត្ថិភាពលោកបានបន្តថាភ្លៀងធ្លាក់អូបន្លាយក៏បានបង្ខំឲ្យផ្អាកសាលាក្នុងស្រុកចំនួន65ដែរយោងតាមនាយកដ្ឋានអូតូនីយមថៃការព្រមានអំពីភ្លៀងធ្លាក់ខ្លាំងនៅតែជាធរមានដោយមានការព្យាករណ៍ថានឹងមានភ្លៀងធ្លាក់ជាបន្តបន្ទាប់នៅទូទាំងខេត្តរហូតដល់ដើមខែធ្នូទីហាននឹងអ្នកស្ម័គ្រចិត្តជាង500នាក់ត្រូវបានគេដាក់ពង្រាយដើម្បីចែកអំណោយសង្គ្រោះនិងជួយជំនួយអ្នកស្រុកទៅកាន់តំបន់សុវត្ថិភាពលោកត្រាកុលថូតថាំអភិបាលខេត្តណារ៉ាធីវ៉ាត់បានឲ្យដឹងថាក្រុមមួយត្រូវបានបង្កើតឡើងដើម្បីពន្យឺនការបង្ហូរទឹកចេញពីតំបន់ដែលរងផលប៉ះពាល់នាយកដ្ឋានបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយថៃក៏បានចេញសេចក្តីព្រមាននិងសម្របសម្រួលជាមួយប្រតិបត្តិការទូរស័ព្ទដើម្បីផ្ញើសេចក្តីជូនដំណឹងទៅកាន់ប្រជាពលរដ្ឋខណៈដែលពលរដ្ឋថៃជិត 140,000 គ្រួសាររងគ្រោះដោយទឹកជំនន់ខ្លាំងនេះបើតាមការចុះផ្សាយរបស់កាសែត The Nation នាយកដ្ឋានបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយបានបង្ហាញថាប្រជាពលរដ្ឋចំនួន 136,219 គ្រួសារនៅក្នុងខេត្តចំនួន7នៅភូមិខាងត្បូងប្រទេសថៃត្រូវបានជន់លិចបន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងចាប់ពីដើមសប្តាហ៍នេះមកការធ្វើបច្ចុប្បន្នភាពចុងក្រោយនៅថ្ងៃប្រហោះទី28វិច្ឆិកានាយកដ្ឋានបញ្ជាក់ថាភូមិចំនួន1,884ក្នុងស្រុកចំនួន50នៃខេត្តសុរាធានីនគរស្រីធម្មរាជសង្ខ្លាបាតនីយ៉ាឡានរាធិវ័តនិងខេត្តសាទូនកំពុងស្ថិតនៅក្រោមផ្ទៃលំហទឹកគរំលឹកថាទឹកជំនន់ដ៏ធំនៅទូទាំងប្រទេសថៃក្នុងឆ្នាំ2011បានសម្លាប់មនុស្សជាង500នាក់និងបំផ្លាញផ្ទះរាប់លានខ្នងនៅទូទាំងប្រទេស